យើងមកមើលពីវិធីធ្វើទឹកដោះគោចំហុយពធាក្រហមមានរសជាតិឆ្ងាញ់ហើយងាយស្រួលធ្វើវាល្អចំពោះសុខភាពជាពិសេសសម្រាប់មនុស្សចាស់វាប៉ូវកម្លាំងបើសិនជាចូលចិត្តកុំភ្លេចជួយ like subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីយើងមកមើលទឹកដោះគោចំហុយរបស់យើងវាទន់ដូចជាតៅហ៊ូប៉ុន្តែវាមានរសជាតិទឹកដោះគោឆ្ងាញ់សម្រាប់មនុស្សចាស់ទឹកដោះគោវាជួយបើឆ្អឹងអញ្ចឹងហើយវាល្អចំពោះមនុស្សចាស់ហើយទន់ស្រួលញ៉ាំអូទាពីគ្រាប់ប៉ុន្តែយកតែអសរទេអាក្រហមមកយកទេcua bị trâu không sánh đó dương đặt được bạc cô thái mà rồi bắt sóc mình lên dương cô về chỗ ní hơi dương hộp bia tục đọc ra một tí sấn kịp đã làng sân vô tới chùm hỏi dương vô về tay chùm hôi mà phay nè tí giờ có hôm dương vô khỏi về chơi nhỏ sân thì có hôm vì miền rồi chơi nhanh hao vì bay cả làng ngàn tênដាក់វាចូលនៅក្នុងម៉ាស៊ីនហើយកិនវាម៉ត់សិនដួលពធាក្រហមរបស់យើងឡើងមកសិនយើងដាក់ពធាក្រហមយើងចូលទៅក្នុងឆ្នាំងដាក់ទឹកមួយកែវមកសាយឆាមកស្វាយបាយស្ករស3ស្វាយបាយបើសិនជាយើងចូលចិត្តផ្អែមអាចដាក់លើសនឹងបានកូរវាឲ្យចូលគ្នាសិនកូរវាងាប់វាឲ្យខាប់ទឹកឲ្យហិញទឹកថែមអំបិលមកចង់ស្វាយដើម្បីឲ្យចាប់ជាតិផ្អែមមុតរបស់យើងតើពីយើងចំហុយវាបាន20នាទីហើយដាក់ទឹកពធាក្រហមយើងចូលទៅក្នុងចំហុយជាមួយវាថែម10នាទីទៀតទឹកដោះគោយើងឆ្អិនហើយទឹកដោះគោចំហុយពធាក្រហមរបស់យើងបានឆ្អិនរួចរាល់ហើយធានាថាឆ្ងាញ់អរគុណចំពោះការទស្សនា